ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Proti ជួបខ្ញុំបាទជាថ្មីម្ដងទៀតហើយមកដល់វីដេអូទី15ហើយនៅក្នុងคลิปវីដេអូចំណេះដឹងទី15នេះដែរខ្ញុំបាទសូមធ្វើការបង្ហាញបងប្អូននឹងពីរបៀបបង់ថ្លៃអគ្គិសនីកម្ពុជាតាមរយៈ App ធនាគារ ACDA កាលពីវីដេអូទី4ខ្ញុំធ្លាប់បានធ្វើការបង្ហាញបងប្អូនម្ដងហើយប៉ុន្តែនៅលើ App ធនាគារផ្សេងអញ្ចឹងបើសិនបងប្អូនអត់មានធនាគារផ្សេងទេបងប្អូនមានតែបាទគណនីឬក៏ App ធនាគារ ACDA តែមួយនៅលើស្ដាប់ដៃបងប្អូនអាចធ្វើការបាទទូទាត់ឬក៏បង់ថ្លៃភ្លើងបានដែរលិនសូមធ្វើការបែរកាមេរ៉ាបន្តិចដើម្បីធ្វើការបង្ហាញបងប្អូនលម្អិតនៅលើបាទវិក័យប័ត្រព្រមទាំងបាទទូរស័ព្ទដៃនេះតែម្ដងបាទពេលដែលបងប្អូនទទួលបានវិក័យប័ត្រឬក៏ក្តារភ្លើងហ្នឹងបងប្អូនត្រូវតែពិនិត្យមើលបន្តិចណាបាទពិនិត្យមើលទី1បងប្អូនពិនិត្យមើលលេខផ្ទះឬក៏លេខបន្ទប់នេះបាទលេខបន្ទប់របស់ខ្ញុំ110អូខេហើយពិនិត្យមើលទី2បាទថ្ងៃខែឆ្នាំផុតកំណត់បាទផុតកំណត់ថ្ងៃទី24ខែ8ហើយថ្ងៃហ្នឹងទៅថ្ងៃ17ដែរអូខេណាបាទហើយពិនិត្យមើលទី3បងប្អូនពិនិត្យមើលទឹកប្រាក់នេះតែត្រូវបង់ណាបាទទឹកប្រាក់ហ្នឹងបើសិនជាវាកើនខ្លាំងពេកបងប្អូនអាចធ្វើការស្នើទៅខាងអគ្គិសនីកម្ពុជាហ្នឹងឲ្យអគ្គិសនីកម្ពុជាត្រួតពិនិត្យមើលបានដែរបាទទឹកប្រាក់នេះវាកើនបាទខុសពីខែមុនច្រើនដែរបាទខែហ្នឹងអស់ដល់ទៅ62200ហើយចំណែកឯខែមុនបងប្អូននេះបាទនេះខែ7អស់ត្រឹមតែ57300ទេហើយនេះខែ6បាទអញ្ចឹងខែនេះគឺកើនខ្លាំងបាទកើនខ្លាំងដែរប៉ុន្តែគឺអត់អីទេខ្ញុំធ្វើការបាទទូទាត់ឲ្យបងប្អូនណាគឺអត់អីទេណាបាទចុះរបៀបទូទាត់បងប្អូនគ្រាន់តែបាទចូលមកក្នុងបាទ app ធនាគារឬក៏គណនី ACDA របស់បងប្អូនមកបាទចុចចូលមកបាទរួចហើយបងប្អូនស្លឹងរកមើលពាក្យថាបាទបង់ប្រាក់នេះចុចចូលមកបង់ប្រាក់ហ្នឹងរួចហើយបងប្អូនបាទបញ្ចូលលេខកូដ6ខ្ទង់នៅក្នុងគណនី ACDA ឬមួយបងប្អូនបើកមុខគេ scan កញ្ចក់ដៃបងប្អូនធ្វើការ scan កញ្ចក់ដៃពឹបមកណាបាទឥឡូវគឺអត់ស្គាល់ទេនឹងធ្វើការបញ្ចូលលេខកូដបន្តិចបាទនេះបងខ្ញុំបានធ្វើការបញ្ចូលលេខកូដហើយរួចហើយបងប្អូនយកជួរទី3នេះដែលមានពាក្យថាអគ្គិសនីបាទចុចចូលមកបាទរួចហើយនឹងចេញពាក្យថាអគ្គិសនីកម្ពុជានៅខាងលើហ្នឹងណាបាទរួចហើយបងចុចពីលើពាក្យថាអគ្គិសនីកម្ពុជានៅខាងលើហ្នឹងមកបាទម្ដងនេះដោយសារតែខ្ញុំធ្លាប់បានធ្វើការបង់ឬក៏ទូទាត់ហើយវារត់ចូល direct ណាប៉ុន្តែបើសិនជាបងប្អូនចូលមកថ្មីបងប្អូនបានចេញតម្រងបែបនេះអត់ទាន់មានលេខកូដទាំងអស់អញ្ចឹងណាបាទបណ្ដោះនេះបងប្អូនបាទជ្រើសរើសយកគណនីសិននេះកន្លែងគេដាក់ថាបាទគណនីអញ្ចឹងបើសិនជាចូលទៅគណនីដែលអត់មានទឹកប្រាក់បងប្អូនអត់អាចធ្វើការបាទទូទាត់ឲ្យបានទេណាបងប្អូន select យកបាទគណនីណាដែលមានទឹកប្រាក់មកបាទចុចទ្រូយ៉ាងក្រោមហ្នឹងមកបាទរួចហើយខ្ញុំយកគណនីបាទលេខកូដបាទ14ខ្ទង់នេះដែលមានទឹកប្រាក់បាទ170,000បាទចុចចូលមករួចហើយបងប្អូនបាទមើលកន្លែងពាក្យថាបញ្ចូលឬជ្រើសរើសលេខសម្គាល់អតិថិជនបាទប្រហែលនេះបងប្អូននេះឃើញលេខបាទសម្គាល់អតិថិជនហ្នឹងនៅខាងក្រោមផុតបាទខាងបាទស្ដាប់ខាងឆ្វេងដៃនេះបងប្អូននឹងឃើញនៅខាងក្រោមហ្នឹងណាវាមានបាទផ្ទាំង QR code មួយហើយនឹងលេខកូដនេះបាទនេះបងប្អូនចង់វាបញ្ចូលលេខកូដនឹងក៏បានឬមួយក៏បងប្អូនបាទអត់ចង់វាបងប្អូន scan យកតែម្ដងក៏បានដែរទៅត្រង់ហ្នឹងណានេះបងប្អូននឹងឃើញនៅកន្លែងគេដាក់ថាបាទបញ្ចូលបាទលេខកូដអតិថិជនហ្នឹងបងប្អូននឹងឃើញកន្លែងបាទវាលេខកូដឬមួយក៏បងប្អូនបាទអត់ចង់វាយទេបងប្អូនចុចខាងស្ដាមនេះមកនេះកន្លែង scan ណាលើធ្វើការ scan បន្តិចបាទពឹបតែប៉ុណ្្នឹងទៅហើយបើសិនបងប្អូនធ្វើការ scan បាទចំនួនទឹកប្រាក់នឹងរួចចូលដល់បាទអូតូតែម្ដងបាទទឹកប្រាក់គឺអស់បាទ62200បាទអូខេណាបាទនេះរួចហើយបងប្អូនចុចពាក្យថាបាទយកព្រមនឹងមកទឹកប្រាក់ចំនួន62200រៀលសូមទៀងទាត់បាទបងប្អូនធ្វើការទៀងទាត់មើលឈ្មោះនេះនៅខាងលើលេខបន្ទប់ហ្នឹងណាបាទសុកហួតបាទអញ្ចឹងសុកហួតគឺអូខេហើយចំនួនទឹកប្រាក់បាទបងប្អូនបាទពិនិត្យមើលទៅឃើញថាត្រឹមត្រូវដូចគ្នារួចហើយបងប្អូនចុចពាក្យថាបញ្ជាក់ហ្នឹងមកបាទនៅខាងក្រោមហ្នឹងណាបាទលើទឹកប្រាក់គឺបានបាក់បង់ទៅខាងអគ្គិសនីកម្ពុជារួចរាល់ហើយណាបាទរួចហើយបងប្អូនធ្វើការបាទចុចថត screen មកប៉ាក់មកណាបាទធ្វើការថតតិចមកដើម្បីទុកជាភស្តុតាងណាបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយមុននឹងជម្រាបបងប្អូនទៅក៏សូមជូនពរជូនជ័យដល់បងប្អូន
រកទទួលទានមានបានហើយបើសិនជារាល់ការនិយាយស្ដីរបស់ខ្ញុំមានលើសលុបខ្វះខាតtrongចំណុចណាខ្ញុំបាទក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងបាទនេះព្រាបដែរខ្ញុំបាទក៏សូមអរគុណកាយជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ